លោកមកជូនដោយឈឺរយសាច់ដុំប្រើនីអូទីកាបមបាទអគនៈព្រមរិនទូទស្សេកជនទីមត្រ័យបាទយើងទៅកលាអន្តរជាតិវិញបាទគឺលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមលីករដូវកាល2021-2022ការប្រកួតពាក់កណ្ដាលសប្ដាហ៍កាលពីយប់មិញមានចំនួន2គូបាទគឺឈានចូលដល់សប្ដាហ៍ទីបាទគឺ21ហើយ ក្រុមបៃសាយក្រហម Manchester United បាទគឺលោកទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់បន្ទាប់ពីយកឈ្នះក្រុមម្ចាស់ផ្ទះ Bradford នៅក្នុងរដ្ឋផលបាទគឺ3ទល់1នៅក្នុងការប្រកួតនោះគេសង្កេតឃើញថាកីឡាករ Alan Garratt សុតមួយគ្រាប់នៅនាទី55 Greenwood សុតគ្រាប់ទី2នៅនាទី62និង Radford បាទគឺសុតគ្រាប់ទី3និងជាគ្រាប់ដំងឲ្យក្រុម Manchester United ផងដែរបាទយកឈ្នះបាទគឺទៅលើ បាទគឺក្រុមបាទគឺបារ៉ុនហ្វតនៅក្នុងលទ្ធផលបាទគឺ3ទល់1លទ្ធផលបែបនេះវារញចំណាត់ឋានៈឲ្យមែនញូឈរមកលេខ7នៅក្នុងតារាងព្រីមៀរលីកប្រកួត21ដងមាន35ពិន្ទុចំណែកបាទក្រុមបាទគឺបារ៉ុនហ្វតបាទឈរនៅលេខ14ប្រកួត22ដងមាន23ពិន្ទុនៅក្នុងតារាងព្រីមៀរលីក ដែលលទ្ធផលការប្រកួតមើលគូទៀតបាទនៅ King Power Stadium <coughs> បាទគឺកើតក្របបានរហូតដល់ទៅ5ក្របហើយនោះបាទគឺមកចាប់ផ្ទះ Leicester City បាទគឺប្រកួតចាញ់ Monkhai Mie ទៅតាម Tottenham Hotspur នៅក្នុងលទ្ធផលបាទគឺ3ទល់នឹង2នៅក្នុងនោះគេបានសរសើរទៅដល់កីឡាករ Stefan បាទគឺ Warwick បាទគឺទាត់បានពីរក្របនៅក្នុងបន្តថែមមានរបូសឲ្យក្រុម Spurs <laughs> Paul បាទគឺកីឡាករបាទគឺ Harry Kane បាទគឺសុបៃតោបាទគឺសម្រាប់កីឡាករ Hurricane សុតមួយគ្រាប់នៅនីតិ38ប៉ុន្តែបាទគឺเบវិនបាទគឺសុតនៅនីតិ90 + 4និងនីតិ90 + 6បាទគឺឲ្យក្រុម Spurs ចំណាយ Spurs ធ្វើសុបៃតោបាទគឺចំណាយ Leicester ធ្វើបានពីរគ្រាប់ដែរដោយដកការនៅនីតិ24និង Madison នីតិ76 លទ្ធផល3ទល់នឹង2បែបនេះគឺវាធ្វើឲ្យក្រុមស្ពឺបាទគឺឡើងមកលេខ5នៅក្នុងតារាងព្រីមលីកឲ្យប្រគួត19ដងមាន36ពិន្ទុចំណែកเลสเตอร์ស៊ីធីបាទគឺធ្លាក់ទៅចំណាត់ថ្នាក់ទី10ប្រគួតបាទគឺ19ដងមានតែ25ពិន្ទុតែបណ្ណោះ ដែលឡាយការប្រកួតបើតាត់នៅក្នុងទ្វីបអាហ្វ្រិកបាទឃើញថាអេស៊ីបអតីតជើងឯកបាទគឺ7សម័យបាទគឺបានឈានទៅប្រកួតវគ្គ knock out stage ឬក៏16ក្រុមចុងក្រោយជាបន្តទៀតបន្តពីយកឈ្នះបាទគឺស៊ូដង់ដោយប្រភេទប្រផាយបាទគឺ1ទល់នឹង0បាទកីឡាករបាទគឺមូហាម៉ាត់បាទគឺបែលមុំម័នបាទគឺតែតបញ្ចោទទីបាទគឺបានតែមួយគ្រាប់វាជួយ បាទគឺឲ្យប្រទេសអេស៊ីបបាទគឺជាប់ចំណាត់ថ្នាក់ទី2នៅក្នុងពូឌីបាទគឺតាមពីក្រោយនីសេរីយ៉ាហើយមួយគ្រាប់បាទគឺកើតចេញពីកបាលនេះបាទគឺធ្វើបាននៅនេតិបាទគឺ38ហើយអេស៊ីបបាទគឺមាន6បន្ទុកបាទគឺត្រូវឈានទៅប្រកួតបាទគឺវគ្គបន្តទៀតផងដែរដល់ឡាយការប្រកួតមួយទីគូទៀតបាទគឺនីសេរីយ៉ាគឺលោកបានយកឈ្នះទៅលើក្រុមប្រទេសហ្គីនេបាទគឺ2ទល់នឹង0 កីឡាករសាឌីអូម៉ានឹងវិលៀមគឺទីរ៉ូសបាអេគុងគឺសុតបានមួយគ្រាប់ម្នាក់ឲ្យប្រទេសនីសេរីយ៉ាបានខ្លាយជាប្រទេសទី1នៅក្នុងធូណាមិនពានរង្វាន់្វីបអាហ្វ្រិកដែលប្រកួតតាមពូលគឺបីប្រកួតឈ្នះទាំងបីប្រកួតគឺមាន9ពិន្ទុឈរនៅលើប្រទេសអេស៊ីបបាគេបានឈានទៅប្រកួតវគ្គជាបន្តទៀតផងដែរសម្រាប់ប្រទេសនីសេរីយ៉ា អកូនប្រិមត្តន្តរទស្សនវិជនជាទីមេត្រីបាទទីផ្សារដោះដូរកីឡាករគឺបើកជាលើកទី2នៅខែមករានេះហើយបិទបាទគឺចាប់ផ្ដើមបើកពីថ្ងៃទី1ដល់ថ្ងៃទី31បាទបិទនៅថ្ងៃទី31វិលាម៉ោង11យប់បិទតែម្ដងកីឡាករចៃលីភីបាទគឺ The Best FIFA Player of the Year របស់ពិភពលោកបាទរ៉ូបឺតឡាវ៉ង់ដូស្គីនេះ ត្រូវបានគឺក្រុមបយ៉នមនិកបាទគឺលោកថានឹងពន្យាកិច្ចសន្យាឲ្យពីឆ្នាំទៀតប៉ុន្តែបើសិនបើនៅជាមួយនឹងក្លឹបត្រូវកាត់ប្រាក់ខែបាទត្រូវប្រាក់ខែមិនដូចពរថាកិច្ចសន្យារបស់គាត់នៅតែមួយឆ្នាំទេនៅក្នុងធម្មនុញ្ញឬក៏ច្បាប់នៅក្នុងបុរេលីកាកីឡាករដែលមានវ័យចាប់ពី30ឆ្នាំឡើងទៅពូម៉ា កិច្ចសន្យារបស់ក្លឹបអោយគឺមានតែមួយឆ្នាំមួយឆ្នាំទេបាទមួយឆ្នាំមួយឆ្នាំទេអឺព្រោះថាទីមួយគេចាត់ទុកថាកីឡាករដែលមានវ័យ30ឆ្នាំឡើងទៅបាទអវ័យច្រើនទម្រងរៀងធ្លាក់ចុះហើយបាទគឺងាយនឹងប៉ះតង្កិចរងរបួសបាទអញ្ចឹងគឺមិនអោយទេប៉ុន្តែបាទយកសន្យាថានឹងអោយកីឡាករប៉ូឡូនវ័យ33ឆ្នាំនេះនៅប៉ុន្តែសុកចិត្តបើកាត់ប្រាក់ខែគាត់អោយនៅ គាត់ឲ្យដល់2ឆ្នាំតែបើសិនមិនព្រមទេគឺគាត់ត្រូវលក់ចេញបាទលក់ចេញតែម្ដងសម្រាប់កីឡាករជ័យលីភី FIFA របស់ពិភពលោករូបនេះហើយគេសុតបាន23គ្រាប់ក្នុងការបង្ហាញខ្លួន19ប្រកួតបាទនៅក្នុងក្របខ័ណ្ឌបាដេលីកាបាទគឺឲ្យក្រុមបាយ៉នមនិកផងដែរអឺបច្ចុប្បន្ននេះគឺមួយសប្តាហ៍របស់គេទទួលបានទឹកទេពូម៉ាមួយអាទិត្យ7ថ្ងៃបានតែ36900000ផោនទេ តិចតិចជាងរតនាដៃគូខ្ញុំហងថ្ងៃបានច្រើនជាងអញ្ចឹងអាចនៅបានបាទបើយើងថានៅបានប៉ុន្តែប្រាក់ខៃចុះហើយបាទអត់ឲ្យដល់ប៉ុណ្ណឹងទៀតទេណាបើនៅបានបាទចាំមើលមួយទៀតបើលេចិនរបស់បាបាសាបាសេឡូណាគឺដ elni aves គ so uh no yeah. ាត់សុំឲ្យមេស៊ីហ្នឹងមកគឺត្រឡប់មកកានបាសេឡូណាឲ្យបញ្ចប់អាជីពនៅក្លឹបដើមរបស់ខ្លួនទៅណាបាទព្រោះថាបច្ចុប្បន្ននេះអឺមេស៊ីដែលចាក់ចេញពីបាសេឡូណាទៅប៉ារីសហ្សេមែនហ្នឹងលេងអត់បានល្អទេសុំមកកានក្លឹបចាស់របស់ខ្លួនវិញទៅព្រោះថារូកេក៏មកដល់ដែរអឺមេស៊ីដែលមានវ័យ34ឆ្នាំទៅហើយនោះគឺលេងឲ្យក្រុមបាសា21រដូវកាលហោះហើយគាត់អត់ចង់ចាក់ចេញពីបាសេឡូណាទេ ប៉ុន្តែដោយសារថាក្លឹបជួបវិបត្តិសេដ្ឋកិច្ចមានន័យថាបើទុកគាត់មេស៊ីទៅទៀតតម្លៃពលកម្មរបស់គាត់នឹងថ្លៃវាអត់តល្យកភាពនឹងគេហៅថាចំណាយទល់នឹងចំណូលណាបាទគឺខុសគោលការណ៍ Fair Play Financial Fair Play របស់ពិភពលោកគឺគាត់ត្រូវតែចាក់ចែងគាត់ចង់ចាក់ចែងទេប៉នបាសេឡូណារកវិធីសោះម៉េចដើម្បីរក្សាគាត់គាត់ទៅអត់បានដែរបាទត្រូវតែឲ្យគាត់ចេញទៅអញ្ចឹង អតីតសម្ដរួមក្រុមដែលយល់ចិត្តគ្នា8ឆ្នាំនៅក្នុងក្រុមបាសេឡូណានោះគាត់ថាឲ្យមករួមវិញមកបាទគឺមកបញ្ចប់អាជីពនៅក្នុងប្រទេសអេស្ប៉ាញវិញទៅខណៈពេលអាវេសហ្នឹងក៏អះអាងដែរបាទកីឡាករប្រេស៊ីលហ្នឹងឈ្នះឡាលីกาនៅជាមួយនឹងមេស៊ីហ្នឹងគឺ6ដងチャンピオンលីក3ដង클럽월드컵បាទចំនួន3ដងនិងពានរង្វាន់ផ្សេងៗទៀតហើយគាត់ធ្លាប់ចាក់ចេញពីបាសេឡូណាទៅប៉ារីសជែមែន ទៅជូវិនទុសទៅប្រទេសប្រេស៊ីលឥឡូវមកបាសេឡូណាវិញហើយអញ្ចឹងគាត់ចង់ឲ្យកីឡាករទាំងពីរហ្នឹងបាទរួមរងគ្នាហើយមេស៊ីកិច្ចសន្យានៅក្លឹបឋានប៉ាដឺហ្វ្រាំងដល់ឆ្នាំ2023បាទគឺឲ្យគាត់ទទួលបានពីក្លឹបអ្នកមានរបស់ប្រទេសបារាំងហ្នឹងមួយឆ្នាំ30លានបាទ30លានប៉ោនដែលក្រុមរៀមម៉ាឌ្រីតបាទគឺចង់បានកីឡាករអង់គ្លេសម្នាក់ទៀតឲ្យកំពុងតែអ៊ីនហ្វមលេងល្អជាមួយនឹងក្រុមលីកយូណាយតេត បាទកីឡាករខាវិនហ្វីលីបបាទកីឡាកររូបនេះលេងល្អខ្លាំងណាស់ហើយក្នុងនោះលោក Perez ដែលជាមហាសេដ្ឋីបាទរបស់ក្រុមបាទគឺរៀមមាទ្រីតនោះបាទលោក Florentino Perez គាត់ថាកីឡាកររូបនេះអាចដើរដូចជាចនធាន Woodgate Michael Owen David Beckham Karim Bale បាទសត្វតែកីឡាករអង់គ្លេសបាទគឺធ្លាប់តែលេងនៅទីនោះ ប៉ុន្តែតម្លៃខ្លួនរបស់គេគឺគឺក្លឹបលីកយូណៃធីតទិញរហូតដល់ទៅ60លានផោនឯណោះអញ្ចឹងយើងរងចាំតាមដានបន្តទៀតមួយទៀតគឺអាតេមគឺប៊ិនអាល់ហ្វាគឺបង្ហាញក្លឹបទី10របស់ខ្លួនហើយបាកីឡាករបារាំងរូបនេះឥឡូវតែលេងឲ្យក្រុមលីល6ខែបន្តទៅលេងឲ្យក្រុមយូខាសប៉ារីសសាំងហឺម៉ែនហោស៊ីធីលេងច្រើនណាស់បើច្រើនក្លឹបប៉ូដូឯង គាត់អត់ការងារធ្វើ6ខែឥឡូវនេះបាន6ខែជាមួយនឹងក្រុមលីលដែលជាក្រុមជើងឯកលីកអូស្ត្រាលីរបស់ប្រទេសបារាំងហើយបាទកីឡាកររូបនេះបាទគឺ18រដូវកាលក្នុងជីវិតបាល់ទាត់ហ្នឹងលេងបាន10ក្លឹបហើយឈានចូលដល់វ័យ34ឆ្នាំហើយបាទកីឡាករបារាំងរូបនេះបាទគឺមែនតែនដល់ឡាយអតីតកីឡាកររបស់អាសេណាល់បាទគឺខាលជេកខិនសនបាទគឺទៅរួមជាមួយនឹងក្រុមជើងឯករបស់ប្រទេសអូស្ត្រាលីគឺក្លឹបបាទគឺម៉ែលប៊នស៊ីធីនៅក្នុងក្របខ័ណ្ឌអេលីក របស់ប្រទេសអូស្ត្រាលីហ ாய் សម្រាប់កីឡាករវ័យ29ឆ្នាំដែលធ្លាប់លេងឲ្យអាសណាល់800កាលលេងឲ្យក្រុមឆាលតុនបាទគឺវេស្ទហាមយូណាយធីតយ៉ាងបាទទៅប្រទេសអូស្ត្រាលីហ ாய் ប៉ូលផកបាបានប្រាប់មេនយូថារូកេចង់ទៅរួមជាមួយនឹងក្រុមរេអាមេដ្រីតបាទគឺបន្ទាប់ពីលេងដោយអត់សូវល្អដែរនៅមេនយូបាទគឺប្រកែធ្វើរឹកទៅរៀងខ្ញុំអត់សូវចូលចិត្តគាត់ដែរគាត់លេងល្អមិនតែគាត់ លេងលេងល្អចាំធ្លាក់ចុះល្អល្អចាក់ចុះបាទគាត់ធ្វើគ្រូស៊ីបាទគាត់បកកាយធ្វើគ្រូគ្រូចេញដោយសារគាត់នឹងច្រើនណាស់ហើយមែនយូតែងមកបាទគឺពីក្រុមជូប៊ិនទឺ89លានផោនថ្លៃហ៎ហើយតម្លៃពលកម្មរបស់គាត់នឹងមិនថោកទេមួយអាទិត29,5000ផោននៅក្នុងមួយអាទិតខ្ញុំថាបើមែនយូលក់លក់គាត់ទៅហ្មងខ្ញុំអត់ចូលចិត្តគាត់ទេបាទតារាវើលខាប់ហ្នឹងហ៎ ឥឡូវនេះជ ავი បានចេញមកបញ្ជាក់ថាដេមបេលេប្រសិនបើចង់នៅប្រាប់មកបាទហើយបើថាបើចង់ទៅក៏ទៅទៅហើយដេមបេលេនោះស្ទាក់ស្ទើរស្ទាក់ស្ទើររហូតដោយសារពលកម្មនៅគាត់នឹងថ្លៃស្រាប់ហើយបាសេឡូណាគាត់ក៏រិះគរុះហើយថ្លៃពេកចំណុះរបស់ក្លឹបគាត់ធ្វើដើម្បីក្លឹបហ្នឹងហើយដល់ថ្លៃពេកអញ្ចឹងបើចុះគាត់អាចຕົកនៅតែបើនៅទីថ្លៃរឹងអញ្ចឹងទៅចុះ តែចោះបាទតែដឹមបេឡេនេះគឺល្អលឿនល្អលឿនល្អខ្ញុំឃើញគាត់លេងនៅ World Cup ល្អខ្លាំងបាទកិច្ចសន្យារបស់គាត់ចប់នៅថ្ងៃទី30ហើយនៅក្នុងច្បាប់របស់ FIFA បើកីឡាករទៅរកក្លឹបថ្មីបានពី6ខែដល់12ខែបាទគឺអាចខ្លះទៅរកក្លឹបថ្មីបាទចរចាមុនមិនមែនរងចាំរហូតដល់ចប់ហើយប្រហែលបាទបាក់រកក្លឹបថ្មី ម៉ូទេរ៉ាបាចរ៉ាត់ក៏ចង់បានសូរេសបាទគឺមករួមបាទព្រោះថាធ្លាប់លេងនៅលើលីវើភូដូចគ្នាហើយសូរេសនេះឥឡូវនេះក៏ចាប់កិច្ចសន្យាជាមួយនឹងក្រុមអធិជនម៉ាឌ្រីតដែរអញ្ចឹងយើងរងចាំជាបន្តទៀតព្រោះថាអាស្តុនវីឡាក៏បានទិញខូទីញូដែលធ្លាប់លេងជាមួយនឹងលោកចរ៉ាត់នៅលីវើភូដូចគ្នានោះឥឡូវលោកចរ៉ាត់ក៏ជាគ្រូរបស់អាស្តុនវីឡាអញ្ចឹងចង់ចាំបានកីឡាអន្តរជាតិអ៊ុយរិហ្គានេះទៀត ដែល like របស់ក្រុមបាកីឡាករនី Defend Champion មកជើងអាយចាស់គឺមកពីប្រទេសជប៉ុនបាអូសាខាបានឈ្នះទៅជុំទី3ជាបន្តទៀតនៅក្នុងកម្មវិធី Australian Open បន្តពីយកឈ្នះកីឡាករនីស្រុកអាមេរិកគឺមាននីសិនបារេងកែលក្នុងលទ្ធផល6ទៅ0 6ទៅ4បាសូមអរគុណ បាទអរគុណចា៎សម្រាប់ព័ត៌មានរបស់យើងនៅក្នុងវគ្គនេះយើងអរគុណទៅកាន់នីអូទិកាបាំឌីអូទិកាបាំជាចុករួមធ្លាក់គេហាមរបួលក៏ពេករឺតលីបនីអូទិកាបាំនឹងអរគុណជាបន្តទៀតទៅដល់ខណណាសូនខណណាសូនអស់កង្វល់បញ្ហាស្បែកពីការវទីរបស់យើងសូមសម្រាប់បន្តិចសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គក្រោយ